វិបត្តិតើលោកអ្នកធ្លាប់គិតដែរឬទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាមណ្ឌលវិបស្ស